មួយដែលនិយាយអំពីពិភពលោកដ៏អស្ចារ្យមួយផ្សេងទៀតដែលវាមានចំណងជើងថា Miss Peregrine's Home for Peculiar Children ចឹង Peculiar Children បានន័យថាក្មេងៗដែលមានសមត្ថភាពចម្លែកចម្លែកដែលយើងបកប្រែឲ្យងាយយល់បានន័យថាផ្ទះសម្រាប់ក្មេងៗដែលមានសមត្ថភាពចម្លែកឬក៏ក្មេងចម្លែកវានេះនៅធ្វើអ្នកទាំងអស់គ្នាមានការភ្ញាក់ផ្អើលចំពោះសាច់រឿងដ៏ប្រទាក់ប្រទិនហើយល្អមើលផងដែរដែលវានិយាយអំពីសមត្ថភាពដ៏អស្ចារ្យរបស់ក្មេងៗជាច្រើនហើយក៏មានការឆ្លងពេលវេលាទៀតផងបើចង់ដឹងថាសាច់រឿងរបស់វាល្អមើលយ៉ាងណានោះសូមតាមដានជីវភាពទាំងអស់គ្នាតែមុននឹងចូលដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកដែលបន្តមក Subscribe ជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតដូច្នេះរបស់យើងគឺចាប់ផ្ដើមឡើងតើតើអ្នកមានប្រមរូបសង្ហាម្នាក់ដែលគាត់ហាក់ដូចជាមានភាពអៀនខ្មាសច្រើនមិនសូវមានទំនាក់ទំនងល្អជាមួយអ្នកដទៃឡើយឥឡូវគាត់កំពុងតែត្រឡប់ជិះពីកន្លែងធ្វើការទៅជួបតារបស់គាត់រីឯឪពុកម្ដាយរបស់គាត់ហាក់ដូចជាមិនសូវជាខ្វល់នឹងកូនប៉ុន្មានទេព្រោះភាពច្រើនគាត់ចំណាយពេលនៅជាមួយតារបស់គាត់ច្រើនជាងតាំងពីក្មេងមកពេលបើតាមផ្លូវអ៊ំសេះធ្វើការជាមួយចែកនោះបានបើកឡានវិបុលរំអ្នកដែលមានភ្នែកសតែតិចតួនរួចក៏ទៅជួបតារបស់ខ្លួនហើយពេលត្រឡប់នោះក៏ប្រទះឃើញតារបស់ខ្លួនដែលស្ថិតនៅខាងក្រៅផ្ទះហើយបាត់ក្រោបភ្នែកទៀតផងតែមនុស្សស្លាប់តារបស់អឺជេនគាត់បានប្រាប់ថាមានទីតាំងនៅលើផូស្កាមួយហើយទៅរកមីសផេរីហ្គែនគាត់សិននៅថ្ងៃទី3ខែ9ឆ្នាំ1943ហើយគាត់បានប្រាប់នៅរឿងអ្វីទាំងអស់ទៅកាន់ជេកបន្ទាប់មកគាត់ក៏បានដាច់ខ្យល់ស្លាប់ទៅហើយព្រាវនោះសាប់តែមានអសូរកាយដ៏ចម្លែកមួយនោះមានមាត់ធំហើយគ្មានភ្នែកហើយដៃជើងមានលក្ខណៈស្រួចស្រួចបានដើមរកជេកតែត្រូវបានអ្នកធ្វើការជាមួយជេកគាត់បានបាញ់កំភ្លើងគឺដោយសារនោះក៏បាត់ខ្លួនទៅប៉ុន្តែចង់ថាអ៊ំស្រីដែលបាញ់កំភ្លើងហេគាត់ភ័យនឹងក៏បានឃើញដោយសារនឹងទេមានតែជែកឯងតែឃើញហើយបន្ទាប់ពីមានកូនស្នាក់បែបនេះរួចមកជែកនឹងក៏មានការពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យផ្លូវចិត្តម្នាក់ប្រកាសគ្រូពេទ្យនោះហាក់ដូចជាមានលក្ខណៈចម្លែកណាស់ហើយជែកនឹងក៏បានរាយរ៉ាប់រឿងទាំងអស់ជាពិសេសរឿងការពីគាត់នៅក្មេងជាមួយតារបស់គាត់ដែលនិយាយថាកាលពីនៅក្មេងនោះតារបស់គាត់នឹងរស់នៅស្រុកមួយដែលមានឈ្មោះថា Vale ដែលនៅទីនោះនឹងមានភាពសប្បាយរីករាយណាស់ដោយតាគាត់នឹងបានរស់នៅក្នុងផ្ទះក្មេងកំព្រាមួយដែលមានអ្នកស្រីភារកនឹងជាអ្នកដឹកនាំហើយគាត់ពិតជាឆ្លាតមែនទែនអ្នកស្រីនឹងហើយគាត់នឹងអាចប្រែក្លាយទៅជាសត្វស្ទាំងនៅទីនោះក្មេងៗពិតជាមានសមត្ថភាពអស្ចារ្យណាស់ដូចជា Bronwyn និង Victor មានកម្លាំងស្មើនឹងមនុស្សប្រុសពេញវ័យ10នាក់ Who មានសត្វខ្មុំនៅក្នុងមាត់ហើយ Emma នឹងអាចដាក់ក្នុងខ្សែដូច្នេះហើយបានជាក្មេងស្រីម្នាក់នោះត្រូវប្រាក់ស្បែកជើងដ៏ពិសេសមួយដែលអាចការពារនេះមិនឲ្យយើងហោះទៅលើមេឃបានហើយការរបស់គាត់ទៅរស់នៅផ្ទះក្មេងកំព្រាដោយសារតែមានអសូរកាយមួយដែលមានមាត់ធំគ្មានភ្នែកដៃជើងស្រួចស្រួចហើយគួរឲ្យខ្លាចតែមកតាមវិធីជប់លៀងមួយជាក៏ទទួលបានសិភុមួយក្បាលដែលតារបស់គាត់នឹងទុកឲ្យបន្តពីពេលបានសិភុមគាត់ក៏ប្រកាសឃើញផូស្កាតបន្តមកចេញក៏បានស្នើសុំឪពុកម្ដាយនិងគ្រូពេទ្យដែលគួរឲ្យសង្ស័យនោះអនុញ្ញាតឲ្យខ្លួនទៅកោះក្នុងរូបភាពផូស្កាតនោះបន្តមកក៏បានសម្រេចដូចនេះហើយចេញនឹងឪពុករបស់ខ្លួនក៏បានជិះកាណូតទៅកោះនោះហើយក៏ប្រកាសឃើញសត្វស្ទាំងមួយក្បាលរួចចេញក៏បានសាយប្រាប់ថានិយាយទៅក៏សាយលេងលេងហ្នឹងណាខ្លួននោះគឺជាចៅរបស់អេបបន្ទាប់ពីនោះឪពុកកូនតែពីនោះក៏បានស្នាក់នៅផ្ទះសំណាក់ចំណាស់មួយហើយឪពុករបស់ចេងនោះក៏បានជួលក្មេងពីរនាក់ឲ្យជួយចេងទៅមើលផ្ទះក្មេងកំព្រាដែលតារបស់ខ្លួននោះធ្លាប់ស្នាក់នៅមកដល់ទីនោះខ្លួនក៏បានប្រទះឃើញថាផ្ទះនោះត្រូវបានក្រុមបែកដែលតម្លាក់ដល់តអាឡម៉ង់បំផ្លាញចោលអស់ហើយដូច្នេះហើយខ្លួនក៏ត្រឡប់មកផ្ទះវិញតែដែលមិនអស់ចិត្តថ្ងៃស្អែកនោះចេងក៏ត្រឡប់ទៅម្ដងទៀតហើយចូលទៅពិនិត្យមើលដល់ផ្ទះគួរឲ្យខ្លាចនោះរួចក៏ប្រទះឃើញក្រុមក្មេងស្រែកហៅថាអេបអេបមិនមែនអេបចេងទេថាអេបនឹងអេបឈ្មោះឈ្មោះតារបស់ចេកអេបនឹងហើយដែលមើលទៅប្រៀបដូចជាខ្មោចលងអញ្ចឹងដូច្នេះហើយចេកតាមបានក៏បានរត់ចេញហើយចាក់ជើងដួលបុកក្បាលស្លាប់ទៅបានមួយសន្ទុះពេលបានភ្នែកបងវិញសាប់តែគាត់នឹងឃើញមានក្មេងស្រីម្នាក់លីចេកប្រៀបដូចជាលីសម្លេងអញ្ចឹងបន្តមកចេកក៏បានរាយរាប់ឈ្មោះរបស់ក្មេងស្រីទាំងអស់នោះហើយចេកបាននិយាយថាហើយបានជាអ្នកទាំងអស់គ្នាទីនេះគេទាំងអស់គ្នានឹងស្លាប់អស់ហើយឬដូច្នេះមានតែខ្ញុំស្លាប់ដែរហើយបានខ្ញុំឃើញខ្មោចបន្តមកពួកគេនឹងក៏បានតបទៅវិញទាំងមុខភ្នាក់ផ្អើលថាគ្មានអ្នកណាស្លាប់ឡើយគឺគាត់តែអ្នកស្រីផេរីកនឹងបានដឹងថាចៅរបស់អេបនឹងបានមក
កោះនេះដូច្នេះហើយបានជាគាត់នឹងបញ្ជាឲ្យពួកគេនឹងមកទទួលចែកឥឡូវនេះពួកគេកំពុងតែរង់ចាំឲ្យឆ្នេរសមុទ្រស្ងប់សិនគឺបានន័យថាក្នុងកំឡុងពេលកំណត់មួយទើបពួកគេនឹងអាចត្រឡប់ចូលទៅកាន់ដលូបដូច្នេះអ្នកទាំងអស់ប្រកាសជាចង់ដឹងហើយថាដលូបនឹងជាអ្វីអញ្ចឹងបន្តិចទៀតអ្នកទាំងអស់គ្នានឹងដឹងឥឡូវនេះយើងតាមដានបន្តទៀតជាមួយខ្ញុំពួកគេក៏បានដើរចូលទៅក្នុងរូងភ្នំនោះមួយសន្ទុះក្រោយមកជាខាត់ដូចជាមានអារម្មណ៍អីខ្លាចរួចក៏បានរត់ចេញមកហើយត្រឡប់មកផ្ទះសំណាក់ឡើងទៅបន្ទប់ភ្លាមតែម្ចាស់ហាងខ្វាក់ដែលម្ចាស់ហាងនិយាយថាទីនេះមិនមែនជាផ្ទះសំណាក់ទេហើយចេនក៏បានឃើញថានៅទីនោះម្នាក់ម្នាក់មានការស្លៀកពាក់ដូចជាមនុស្សចំនួនសង្គ្រាមលោកលើកទី2អញ្ចឹងហើយទឹកក្នុងចិត្តថាមិនក៏ម្នាក់ម្នាក់ស្លៀកពាក់ដូចជាមនុស្សសម័យបុរាណអញ្ចឹងហើយពួកគេក៏បានចោតចែកថាគឺជាជនក្បត់បំរុងនឹងធ្វើការវាយដំប៉ុន្តែពេលនោះសត្វតែបៃចានបៃកែវស្រាបៀមនុស្សរត់ពេញហាងតែម្ដងហើយដូចជាខ្មោចលងអញ្ចឹងបន្តមកក្រុមគ្នាគ្នាទាំងអស់នោះក៏បានមកជួយចែកចេញពីកន្លែងនោះហើយគ្នាសេម្នាក់ក្នុងចំណោមពួកគេទាំងអស់នោះបានប្រាដៃរបស់នាងប៉ះបញ្ចេញភ្លើងដាច់បបួយនឹងទ្វាររួចពួកគេក៏បានជិះរទេះរត់ហើយចែកនោះស្មានតែខ្លួនគាត់នឹងមានវេទមន្តតាមពិតទៅគឺជាមីឡាតាមមីឡានេះគឺគាត់មានសមត្ថភាពបំបានកាយអញ្ចឹងគាត់ត្រូវតែស្រាកខោអាវរបស់ខ្លួននឹងដើម្បីចូលទៅជួយចែកសោះឥឡូវនេះពួកគេបានមកដល់ផ្ទះរបស់ក្មេងកំព្រាដែលមានទម្រង់ថ្មីសាលាហើយចែកក៏មានការប្រាប់អាលហើយគាត់ក៏បានជួបនឹងអ្នកស្រី Paragon រួចគាត់ក៏បាននាំអូសុំទៅមែន Paragon ទេ Peregrine ដូចជា Paragon ដែរបាននាំចែកចូលទៅក្នុងផ្ទះហើយគាត់នឹងក៏បានបញ្ជាក់សមត្ថភាពនៃការគ្រប់គ្រងពេលវេលារបស់គាត់នឹងទៅកាន់ចែកអញ្ចឹងអ្នកស្រីក៏ប្រកែកខាងគ្រប់គ្រងពេលវេលាហើយគាត់នឹងក៏អាចប្រែការទៅជាសត្វស្ទះបានផងដែរពេលអ្នកសេតារីកលបាននាំចែកទៅដល់កំសាន្តនៅខាងសួនក្រោយផ្ទះហើយចែកក៏បានឃើញសមត្ថភាពផ្សេងៗរបស់ក្មេងដូចជា Fiona នាងមានសមត្ថភាពក្នុងការគ្រប់គ្រងរុក្ខជាតិដែលធ្វើឲ្យវាមានការលូតលាស់បានយ៉ាងលឿន Ronwing មានកម្លាំងស្មើនឹងមនុស្សប្រុសពេញ30នាក់ហើយបងប្អូនប្រុសភ្លោះ2នាក់នោះមានសមត្ថភាពចម្លែកមួយដែលមិនអស់នរណាគេនឹងមើលឃើញមុខរបស់ពួកគេដែររីឯ Hu ឲ្យតែបើកមាត់នឹងតែមានសត្វខ្លួនផុសចេញមកតែម្ដងហូរ៉ាមានសមត្ថភាពអាចទស្សន៍ទាយគ្រាអនាគតហើយអាចបញ្ចាំងកូនតាមរយៈភ្នែករបស់គាត់ទៀតផងហើយអេម៉ាវិញមានសមត្ថភាពផ្លុំខ្យល់បានដូចជុះហើយនាងស្រាជាងខ្យល់ថែមទៀតផងដែលនាងអាចអណ្ដែតឡើងលើគ្រប់គ្នាទាំងអស់ធ្វើបែបនេះដដែលដដែលនិយាយរួមសកម្មភាពដែលពួកគេកំពុងតែធ្វើនេះគឺធ្វើដដែលដដែលតែម្ដងដោយសារតែពួកគេស្ថិតនៅក្នុងលូបដែលបង្កើតឡើងដោយអ្នកសេផារ៉ាហ្គនអេរីក្រីនបាទចំណុចនេះអេម៉ាបានប៉ះខាត់ចេញមានរូបរាងដូចអេបការពីក្មេងអញ្ចឹងហើយពួកគេតែពីដូចមានអារម្មណ៍ល្អនឹងគ្នាដែរអូលីវដែលជាអ្នកមានសមត្ថភាពអាចធ្វើឲ្យភ្លើងឆេះទាំងអស់នោះបានណែនាំចេញនោះឲ្យមកជួបអ៊ីណុតតែអ៊ីណុតនឹងក៏ជួយចិត្តប្រចាំណាដែលតាក់ទងនឹងអូលីវណែហាគាត់ចឹងគាត់អត់ទៅណាហៀងនិយាយចូលក៏គាត់ខឹងដែរហើយអ៊ីណុតនឹងក៏គាត់មានសមត្ថភាពខ្លាំងដែរដែលអាចធ្វើឲ្យរបស់ដែលគ្មានជីវិតទាំងអស់នោះមានជីវិតហើយស្ដាប់បញ្ជាគាត់តែម្នាក់គាត់ឥឡូវនេះពួកគេកំពុងតែហូបបាយជុំគ្នា Claire ដែលជាក្មេងសិស្សសាស្ត្រម្នាក់នឹងយកផ្លូវមន់របស់នាងដាក់ចូលខាងក្រោយក្បាលហើយខំគ្រប់គ្រប់ដូចតែខំចឹងអញ្ចឹងបាទហើយឌីអេកំឡុងពេលនោះណាពួកគេក៏បាននិយាយអំពីអេបការរបស់ចែកនឹងដែលបានចាក់ចេញពីដលូបនឹងដើម្បីតបតជីវិតរបស់នាងបែបមនុស្សធម្មតាហើយមានកូនមានចៅដែលជាចែកនេះឯងបន្តមកអេម៉ាក៏មានការខឹងហើយក៏បានចាក់ចេញពីទីនោះឥឡូវហូបាយហើយហើយពួកគេក៏បានមកទស្សនាខ្សែភាពយន្តដែលបង្ហាញដោយ Horace តែពីចាំនោះគឺតាក់ទងនឹងការសម័យរបស់គាត់ជាពិសេសតាក់ទងនឹងសម្លៀកបំពាក់តែម្ដងព្រោះក្មេងប្រុសនោះក៏ចូលចិត្តសម្លៀកបំពាក់ប៉ុន្តែគាត់ក៏បានបញ្ចាំងឃើញអនាគតថាមានគេចាប់សត្វអំបូរសត្វស្ទាំងយមធ្វើការពិសោធន៍ហើយក៏បានឃើញថាអេម៉ានិងចេកនឹងបានស្រឡាញ់គ្នាហើយធ្វើឲ្យពួកគេនឹងអៀនយកអៀនណាម្ដងបាទហើយឡើងដល់ពេលចេកចាក់ចេញប៉ុន្តែមិនចាក់ចេញអ្នកស្រី Peregrine នឹងគាត់បានបង្ហាញចេកនៅព្រឹត្តិការណ៍អស្ចារ្យមួយដែលតាក់ទងនឹងពាក្យថា The Loop ពួកគេក៏បាននាំគ្នាពាក់ម៉ាកការពារអូស្មានហើយភាពនោះសាប់តែមានយុទ្ធហោះចម្បាំងមួយរបស់តបអាល្បងបានតម្លាក់ក្របបែកមកលើផ្ទះរបស់ពួកគេអ្នកស្រី Peregrine ដែលមានសមត្ថភាពក្នុងការគ្រប់គ្រងពេលវេលានោះគាត់បានចុចនាឡិកាហើយទៅធ្វើឲ្យពេលវេលាត្រឡប់ថយក្រោយអ្វីៗទាំងអស់គឺសារដើមឡើងវិញដោយថ្ងៃតម្លាក់ក្របបែកគឺថ្ងៃទី3ឥឡូវអ្នកស្រីគាត់ធ្វើឲ្យវាត្រឡប់ទៅថ្ងៃទី2វិញហើយដូច្នេះបានន័យថាអ្នកនៅខាងការ The Loop នៅតែបន្តរស់នៅចាស់
ស្លាប់នេះឯងតែពួកគេនៅតែរស់នៅទីនេះក្នុងពេលកំណត់នេះអញ្ចឹងគឺនៅរហូតមកគឺថ្ងៃទី2នេះគឺគាត់នៅថ្ងៃទី2នឹងរហូតតែម្ដងហើយតែបើសិនជាគ្មានណាដែលមានហ៊ានចាក់ចਿੰងពីទឹកដីទៅលោកនេះលើសពេលកំណត់ទៅកាលអនាគតនោះពួកគេនឹងបែរទៅជាចាស់ដូចជាការរបស់ចេងអញ្ចឹងហើយមិនស្រួលស្លាប់ផងឥឡូវនេះអេម៉ាបានជួនចេងនឹងឲ្យចេញមកពេលបច្ចុប្បន្នកាលតាមរយៈព្រំប្រទល់នៃទឹកដីទៅលោកគឺរងភ្នំនេះឯងហើយក៏ប្រទះគេសត្វបាក់សៃមួយក្បាលបានហោះមកបុកជញ្ជាំងតែតាមពិតទៅវាគឺជាអំបោសត្វស្ទាំងដែលយើងហៅថា Imbrin អញ្ចឹងវាជាអំបោដូចអ្នកសៃផារ៉ាព្រីនអញ្ចឹងដែលអាចបែរក្លាយទៅជាសត្វបានហើយចេងក៏បានចេញទៅវិញហើយនាងក៏បានប្រញាប់យកបាក់សៃនោះទៅកាន់អ្នកសៃផារ៉ាព្រីនពេលចេញមកវិញចេងក៏បានជួបឪពុករបស់ខ្លួនហើយក៏ប្រទះឃើញថាសត្វពាក់អ្នកជីចាំងបានបាត់បង់ក្របផ្លែចេងក៏បានអានសបុត្រដែលខ្លួនបានលួចពីផ្ទះរបស់អ្នកសៃផារ៉ាព្រីនដែលសរសេរដោយតារបស់ចេងដែលប្រាប់ថាលោក Baron មេរបស់ពួកអសុរកាំងស្ថិតនៅ England ហើយតាគាត់ដឹងនឹងនៅទីនោះក៏ដូចជាមានដលូបមួយទៀតដែរដែលគ្រប់គ្រងនឹងអ្នកសៃ Avoset ដូច្នេះហើយគាត់ចង់ផ្ដាំឲ្យអ្នកសៃនោះបង្កើតដលូបថ្មីមួយទៀតដើម្បីលាក់ខ្លួនបាទវាកាន់តែស៊ីចម្រុះហើយទាំងអស់គ្នាព្រោះឡើងឪពុករបស់ចេងនឹងចេងបាននាំគ្នាដែរថតរូបឬក៏បានជួបនឹងបរិយាអ្នកសៃតែដូចជាមនុស្សចំនួនមួយអញ្ចឹងដែលកំពុងតែថតរូបដូចគ្នាហើយមានកាមេរ៉ាទំនើបជាងឪពុករបស់ចេងដែលការអេនខ្លះពួកគេទាំងពីរក៏ត្រឡប់មកនេះផ្ទះសំណាក់វិញចេងបានលួចរត់ចេញពីផ្ទះសំណាក់នោះមកកាន់ដលូបម្ដងទៀតហើយក៏បានដឹងថាបាក់សៃនោះគឺជាអ្នកសៃ Avoset កំពុងតែរងរបួសចេងក៏បាននិយាយអំពីសម្បត្តិនឹង Mr. Baron ដែលអ្នកសៃ Peregrine នឹងបានបដិសេធនឹងតបរឿងអ្វីបន្តទៀតទេពីនោះអ៊ីងលីសក៏បាននាំចេងមកមើល Vector ដែលត្រូវបានក្រុមអសុរកាយខ្វែកក្របភ្នែកហើយធ្វើឲ្យចេងឃើញថាគាត់នឹងអត់ភ្នែកឲ្យឡើងមកនិយាយដោយសារតែអ៊ីងលីសក៏ដូចជាអញ្ចឹងគាត់ក៏បានភ័យរត់ចេញបន្តមកចេងក៏បានមកពឹងអេម៉ានឹងតាមរឿងទាំងអស់មកកាន់ខ្លួនហើយពួកគេទាំងពីរក៏បានទៅដល់កប៉ាល់មួយដែលនៅបាតសមុទ្រជាក្លែដែលនេះលាក់រូបថតហើយពួកគេនឹងក៏បានចុះទៅក្នុងទឹកយ៉ាងជ្រៅហើយបានប្រើសមត្ថភាពរបស់នាងធ្វើឲ្យចេងដកដង្ហើមក្នុងទឹកបានហើយនាងក៏អាចប្រុងទឹកចេញពីកប៉ាល់នោះបានដូចគ្នាហើយនៅទីនោះបានបង្ហាញផែនទីទីតាំងរបស់ដលូបផ្សេងៗហើយក៏ប្រទះឃើញរូបថតមនុស្សដែលមានភ្នែកសជាច្រើនរួចចេងក៏បាននិយាយថានេះគឺជាលោក Baron ដែលគាត់នឹងបានឃើញនៅផ្ទះតារបស់គាត់មុនតាគាត់នឹងស្លាប់នាងក៏បានប្រាប់ថាក្រុមរបស់ពួកអសុរកាយនោះគឺតាមប្រមាណគ្មានគ្នាទាំងអស់ដែលស្ថិតនៅក្នុងដលូបហើយអ្វីដែលមិនគួរឲ្យជឿទៀតនោះនាងបានប្រាប់ថាតាមពិតទៅចេងនឹងក៏ជាអំបោក្មេងចម្លែកដូចជានាងដែរព្រោះមានតែក្មេងចម្លែកប៉ុណ្ណោះដែលអាចឆ្លងចូលមកកាន់ទឹកដីដលូបនេះបានដូច្នេះហើយចំពោះមនុស្សធម្មតាគេមិនអាចឆ្លងទៅវិញបានឡើយតែចេងនឹងគាត់មិនជឿដូច្នេះហើយនាងក៏បាននាំចេងមកមើលសកម្មភាពដែលអ្នកសៃផារ៉ាព្រីននឹងបាញ់សម្លាប់អសុរកាយមួយប្រភេទដែលមានឈ្មោះថា Hollow ដែលសម្លាប់ Vector តែគាត់នឹងមើលមិនឃើញពីសាយនឹងបានន័យថាក្មេងៗទាំងអស់នៅក្នុងផ្ទះនេះគឺមិនអាចមើលឃើញអសុរកាយនោះឡើយប៉ុន្តែចេងនឹងគាត់បានជឿអសុរកាយនឹងអញ្ចឹងបានន័យថាចេងនឹងតារបស់គាត់នឹងគឺជាអំបោដូចគ្នាអំបោក្មេងចម្លែកតែអាចមើលឃើញអសុរកាយបន្តមកអ្នកសៃផារ៉ាព្រីនក៏បានសម្រេចចិត្តនិយាយអំពីដំណើរដើមតងប្រាប់ចេងថាលោក Baron នឹងគឺគាត់ទន់ចរនឹងការរស់នៅក្នុងដលូបដូច្នេះហើយខ្លួននៃទីគ្នាផ្សេងទៀតក៏បានសម្រេចចិត្តធ្វើការពិសោធន៍មួយដើម្បីចាប់យកអំបោបាក់សៃ Imbrin ដែលមានថាមពលគ្រប់គ្រងពេលវេលានឹងអាចជួយឲ្យពួកគេមានជីវិតអមតៈតែការពិសោធន៍របស់ពួកគេនឹងក៏បានបរាជ័យហើយក៏បានធ្វើឲ្យម្នាក់ៗនឹងប្រែក្លាយទៅជាបីសាយគ្មានភ្នែកហើយមាត់ធំធំដែលជាងស្រីស្រួយនេះឯងប៉ុន្តែប្រហែលឆ្នាំក្រោយមកពួកគេបានដឹងថាការស៊ីក្របភ្នែករបស់ក្មេងៗ Peculia ឬមួយក៏ក្មេងៗចម្លែកនោះអាចនឹងធ្វើឲ្យពួកគេនឹងមានរូបរាងដូចមនុស្សប៉ុន្តែភ្នែកពណ៌សរបស់ពួកគេមិនអាចកែប្រែបានឡើយដូច្នេះពួកគេត្រូវតែពាក់ lens ការពារកុំឲ្យគេដឹងថាពួកគេនឹងមានភ្នែកពណ៌សហើយមូលហេតុតាមរបស់ចែកស្លាំងដោយសារតែតាមរបស់ចែកជាអំបោក្មេងចម្លែកដូច្នេះបានជាពួកគេខ្វះភ្នែករបស់តាចែកនេះឯងបន្ទាប់ពីនោះអ្នកស្រី Avoset ក៏បានដឹងខ្លួនឬក៏បានណែនាំរឿងដែលបានកាត់ឡើងទាំងអស់ដែលថាពួកបីសាយ
ងអស់នោះបានតាមប្រមាណគាត់ហើយក៏បានស្ដាប់ឃើញគ្នានៅក្នុងទឹកដីដែលលោករបស់គាត់អស់ហើយហើយចេះក៏បានប្រាប់ថាប្រហែលជាពួកបិសាចនោះមកដល់កោះនេះដូចគ្នាព្រោះឃើញថាមានសត្វជាមជាច្រើនបានស្លាប់ដូច្នេះបានសេចក្តីថាក្រុមបិសាចនេះមិនមែនសម្រាប់តែក្រុមគ្នាចំណែកនោះទេគឺវាសម្រាប់ទាំងមនុស្សនិងសត្វផងដែរដូច្នេះអ្នកសេផេរីគ្រីនក៏បានសម្រាប់ចាត់ចែងជាពីទីនោះដើម្បីទៅរកដលូកថ្មីរីឯចេកដែលជាមនុស្សតែម្នាក់គាត់អាចមើលឃើញបិសាចនោះបានជាចាត់ចែងពីទឹកដីដលូកតែពេលមកដល់ខាងក្រៅក៏ប្រទះឃើញបុរសពីកាមអ្នកនោះបានចង់គេខ្វេះក្រងផ្ទះទៀតហើយដូច្នេះហើយគាត់នឹងក៏បានរត់យ៉ាងលឿនត្រឡប់មកវិញចម្លែកអីបុរសដែលស្លៀកពាក់បែបបុរាណនោះក៏រត់តាមពេលចូលមកដល់អាផ្លូវឆ្លងចូលទៅកាន់ដលូកនោះសាប់តែបុរសនោះចូលមកតាមដូចគ្នាហើយក៏បានប្រែកាឡាទៅជាអ្នកគ្រូពេទ្យរបស់ចេកហើយដោះលែងក្រពះចេញរួចក៏ប្រែកាឡាទៅជាលោកបារ៉ុនបានអញ្ចឹងតាមពិតគាត់គឺបន្លំខ្លួននៅជាមួយចេកដើម្បីស្វែងរកទីតាំងដលូករបស់អ្នកស្រីផេរីគ្រីនេះសោះបន្ទាប់មកបិសាចនោះក៏បានប្រែកាឡាដៃរបស់គាត់ឲ្យទៅជាអាវុធហើយចាប់ចេកនោះចូលមកក្នុងកន្លែងរបស់អ្នកស្រីផេរីគ្រីនដើម្បីគម្រាមអ្នកស្រីផេរីគ្រីនឲ្យចូលក្នុងទ្រុងបន្ទាប់មកអ្នកស្រីផេរីគ្រីនក៏បានសម្រេចចិត្តដោះដូរខ្លួនហើយទុកឲ្យចេកនៅទីនោះព្រោះចេកមើលឃើញបិសាចអញ្ចឹងចេកអាចនឹងការពារគ្នាៗនឹងបានពួកគេក៏បានសហការគ្នាបន្ទាប់ពីអ្នកស្រីផេរីគ្រីនក៏បានចាក់ចេញពីទីនោះប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយអ្នកស្រីអាមសែនក៏បានបិសាចនោះសម្លាប់ទៅហើយហើយសត្វតែបិសាចនោះមកធ្វើការវាប្រហារទៅលើគ្នាៗផ្សេងទៀតតែចេកក៏បានជាយាមបាញ់បិសាចនោះរហូតដល់ដួលហើយពួកគេក៏បាននាំគ្នារត់ឡើងទៅលើដំបូលដែលនៅទីនោះ Fiona នឹងបានប្រើសមត្ថភាពរបស់នាងមកដោះមេឈើមួយយ៉ាងវែងហើយឲ្យពួកគេនឹងឆ្លងចុះមកខាងក្រោមព្រោះជិតដល់ពេលដែលគេទម្លាក់គ្រាប់បែកដូចគ្នាអ្នកផ្សេងទៀតក៏ដល់កន្លែងសមត្ថភាពហើយអាចនឹងអេម៉ានឹងជាប់គាំងលើនោះដូច្នេះហើយនាងក៏បានដោះស្បែកជើងរបស់នាងរួចក៏បានហោះមកក្រោមជាអ្នកជាមួយនឹងចេកក៏ពេលនោះបិសាចនោះក៏បានក្របបែកធ្លាក់ត្រូវហើយក៏បានស្លាប់ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនោះគឺដែលលោកនៅទីនោះបានបាត់ទៅហើយដូច្នេះហើយគ្មាននរណាអាចត្រឡប់ពេលវេលាថយក្រោយវិញបានទេហើយចេកគឺនៅជាប់ក្នុងព្រះតេតកានេះរីឯអ្នកស្រីផេរីគ្រីនអត់នៅទីដូច្នេះដែលលោកនេះត្រូវបានខូចពួកគេទាំងអស់គ្នាក៏បានជាប់មកក្នុងពេលវេលាតេតកានេះហើយពួកគេក៏បានដើរមកកាន់ឆ្នេរសមុទ្រដើម្បីពិភាក្សាគ្នាទៅកាន់ដែលលោកមួយផ្សេងទៀតដែលនៅក្នុងផែនទីហើយតាមរកលោកបារ៉ុនសម្រាប់គាត់ដើម្បីដោះលែងអ្នកស្រីផេរីគ្រីនប៉ុន្តែពួកគេត្រូវប្រើកប៉ាល់ដែលនៅក្រោមទឹកដោយអេម៉ានោះក៏បានប្រើសមត្ថភាពទឹករបស់គាត់នឹងធ្វើឲ្យកប៉ាល់នោះលិចឡើងវិញមិនន័យថាខុសឡើងវិញមិនមែនលិចឡើងវិញទេរីឯអូលីនឹងប្រើដៃរបស់នាងធ្វើឲ្យម៉ាស៊ីនដំណើរការពួកគេក៏បានពិភាក្សាគ្នាបើសិនជាឆ្លងពេលដែលលោកទៅទីនោះមិនទាន់ទេពួកគេនឹងត្រូវស្លាប់ទាំងអស់លើកលែងតែចេកប៉ុន្តែបើពួកគេដោះស្រាយទាន់ពេលវេលាហើយសម្រាប់បារ៉ុនបានទាំងអស់គ្នានឹងអាចត្រឡប់មកកាន់ពេលវេលារៀងៗខ្លួនរីឯការរបស់ចេកនឹងមិនស្លាប់ឡើយបានសេចក្តីថាពេលដែលពួកគេឆ្លងដល់លោកនៅទីនោះគឺវាកាត់ឡើងមុនការស្លាប់របស់តារបស់ចេកបន្ទាប់ពីនេះរួចចេកចាំបង្ហាញថាគាត់នឹងចង់នៅជាមួយអេម៉ាគាត់មិនចង់ទៅពេលអនាគតវិញនោះទេហើយបំរុងថាគ្នាទៅហើយនឹងសាប់តែអ្នកផ្សេងនឹងចូលមកសួរថាតើពេលណាទើបដឹងថាគម្រោងពួកគេនោះសាប់ត្រូវធ្វើអ្វីបន្ទាប់មកពួកគេក៏បាននិយាយថាពួកគេនឹងត្រូវតែឆ្លងដល់លោកនោះឲ្យទាន់ពេលវេលាគឺមុនម៉ោង 4:30 នាទីបើមិនជាពួកគេត្រឡប់មកពេលអតីតកាលមិនទាន់អ្នកទាំងអស់គ្នានឹងស្លាប់លើកលែងតែចេកឥឡូវនេះពួកគេក៏បានចោះចោតនៅផែដែលគេបាត់មួយហើយចូលទៅកាន់ផ្ទះខ្មោចដែលគឺជាការឆ្លងដល់លោកនោះអញ្ចឹងផ្ទះខ្មោចនោះគឺជាព្រំដែននៃលោកវិឡាដែលជាគ្មានប្រពំបង្កាយនោះក៏បានសាត់ខោអាវឬក៏ចេញទៅពិនិត្យក្រុមរបស់បារ៉ុននៅក្នុងរោងមហោស្រពមួយហើយអេម៉ាក៏បានគម្រាមពួកគេប៉ុន្តែសត្វតែពួកគេនឹងបានបញ្ជាឲ្យក្រុមបិសាចរបស់ខ្លួននឹងមកដេញតាមប្រហារក្រុមគ្នាគ្នាវិញពួកគេក៏បានដើរត្រឡប់មកកាន់ទ្វារឆ្លងចុចទៅលោកតែគ្នារបស់បារ៉ុនម្នាក់បានបាត់បង់ជីវិតដោយសារប្រើបុកអញ្ចឹងខ្ញុំចង់បញ្ជាក់បន្ថែមទៀតថាឥឡូវនេះពួកគេកំពុងតែស្ថិតក្នុងពេលបច្ចុប្បន្នគឺឆ្នាំ2016ហើយចេកនឹងបានប្រាប់អ៊ីណុកអំពីសមត្ថភាពរបស់ខ្លួនបញ្ជាឲ្យក្រុមឆ្អឹងខ្មោចនៅក្នុងកប៉ាល់នោះចេញមកមានប្រហារហើយក្រុមគ្នាគ្នាក៏បានប្រាប់ដំតកក់គប់ទៅលើក្រុមហាឡូក្រុមបិសាចសុរកាយនោះដែលបណ្ដាលឲ្យខ្លួនរបស់ពួកគេនឹងលេចចេញមកអញ្ចឹងវាងាយស្រួលសម្រាប់ឲ្យខ្មោចឆ្អឹងរបស់អ៊ីណុកងាយស្រួលក្នុងការវាប្រហារពួកគេនិយាយទៅវាកំប្លែងណាស់ព្រោះឲ្យមានបោកបក់
យំវាយជាមួយឆ្អឹងតែម្ដងហើយហក់លោតពេញនឹងតែម្ដងរួចពួកគេក៏ទទួលបានជោគជ័យនៅលើក្រុមអសុរកាយទាំងអស់នោះឥឡូវនេះក្រុមខ្មែរគ្នាក៏បានធ្វើការវាយប្រហារទៅដល់ក្រុមដែលនៅសល់ផ្សេងទៀតរបស់លោកបារ៉ុនដែលពួកគេនឹងបានបញ្ចេញរូបរាងដល់ចម្លែករបស់ខ្លួនរៀងៗខ្លួនហើយពួកគេនឹងព្យាយាមតស៊ូវាយប្រហារទៅលើបរិះកំហូចមុខក្បាលពេញសល់នោះប៉ុន្តែត្រូវបានចាញ់រីឯគ្នាផ្សេងទៀតរបស់ចែកក៏បានគេវាយប្រហារដែរអ្នកខ្លះជាប់កាំងនៅក្នុងទឹកកកដែលបង្កើតឡើងដោយគ្នារបស់បារ៉ុនហើយគ្នារបស់ចែកក៏បានប្រើសមត្ថភាពរបស់នាងធ្វើឲ្យរោគជាតិរឹតបរិះនោះជាប់អូលីវក៏មកជួយប៉ុន្តែត្រូវបានបារ៉ុននោះធ្វើឲ្យនាងកក់អ៊ីនិចក៏បានបំលែងសត្វដំរីឲ្យមានជីវិតហើយបញ្ជាឲ្យជន់បារ៉ុននោះស្លាប់សត្វថៃបិស្វាក៏បានមកវាយប្រហារក្មេងផ្សេងទៀតតែត្រូវឃ្លៀងខាងដៃហើយបងប្អូនភ្លោះពីអ្នកនោះក៏បានបើកមុខឲ្យឃើញដែលបណ្ដាលឲ្យអ្នកស្រីនោះរឹងខ្លាំងទៅជាដុំថ្មឬក៏ធ្លាក់សត្វទៅក្មេងៗទាំងអស់មានសុខភាពគ្រប់គ្នាហើយតែម្ដងអេម៉ានីជេតក៏កំពុងតែចូលទៅជួយក្រុមអ៊ីមរ៉ែនតែត្រូវបានលោកបារ៉ុននោះបានចូលមកកំទេចវាទាល់ប៉ុន្តែចេះក៏បានបើកទ្វារឲ្យអ៊ីមរ៉ែនទាំងអស់នោះហោះចេញរួចវាឯបារ៉ុនមានការខឹងសម្បាជាខ្លាំងនឹងបំរុងសម្រាប់ចែកតែគ្នារបស់ចែកមកតាន់ខ្លួនក៏បង្ខំប្រែកលាឲ្យទៅជាដូចចែកដែរហើយអសុរកាយមួយផ្សេងទៀតដែលចូលក្នុងទឹកនោះដូច្នេះមានចែកពីរនាក់ហើយដូច្នេះវាពិបាកក្នុងការសម្រាប់ថាមួយណាគឺជាចែកប្រកបតែអសុរកាយមួយផ្សេងទៀតដែលចេញមកពីទឹកមិនតាន់ស្លាប់នោះបានត្រឡប់មកកាន់កន្លែងរបស់ចែកវិញប៉ុន្តែមានលក្ខណៈពីរផ្សេងគ្នាដែលធ្វើឲ្យបារ៉ុននិងចែកខុសគ្នាគឺចែកអាចមើលឃើញអសុរកាយអញ្ចឹងលោកបារ៉ុនដែលតែកាទៅជាចែកនោះមិនអាចមើលឃើញនោះទេដូច្នេះហើយបិសាចនឹងយកច្រឡំក៏បានចាប់លោកបារ៉ុននឹងមកសម្លាប់មុននឹងគាត់នឹងប្រែកលាតន់ហើយចេះក៏បានព្យាយាមសម្លាប់បិសាចនោះតន់ដូចគ្នាដូច្នេះពួកគេក៏ទទួលបានជោគជ័យដល់គាត់ប្រសើរតែក៏ដល់ពេលដែលពួកគេនឹងត្រូវបែកគ្នាដែរគឺបែកទាំងទឹកភ្នែកតែម្ដងចេះក៏ត្រឡប់មកកាន់ផ្ទះវិញហើយក៏បានជួបលោកតារបស់ខ្លួនដែលមិនទាន់បានស្លាប់ហើយគាត់ក៏បានផ្ដល់ផែនទីនិងលុយតាមតំបន់ឲ្យចេះហើយជាចុងក្រោយចេះក៏បានរត់មកជួបជាមួយនឹងអេម៉ាអ៊ីចឹងគេចង់បញ្ជាក់ថាតាមពិតទៅមុននឹងចែកមកដល់ទីនេះនឹងគាត់បានឆ្លងកាត់ដលូបជាច្រើនកន្លែងតាមផែនទីនៅប្រាក់នៃតារបស់គាត់នឹងបានផ្ដល់ឲ្យហើយគាត់នឹងមានមកកាលីហ្វ័រញ៉ាបន្តមកគាត់ទៅប្រទេសជប៉ុនសម័យបុរាណហើយគាត់ជាចុងក្រោយនឹងក៏បានមកកាន់ដលូបដែលនៅចិត្តជាងគេនៅក្នុងឆ្នាំ1942នឹងហើយបន្តមកទៀតនឹងគាត់ក៏បានឆ្លងមកជួបអេម៉ាបានដូចជោគជ័យអ៊ីចឹងនេះគឺចាប់តាំងតែប៉ុណ្ណេះតែអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរចំពោះរឿងនេះហើយចំពោះខ្ញុំតោះខ្ញុំមានអារម្មណ៍ថាវាពិតជាធ្វើឲ្យយើងនឹងមានការស្មោះស្មៃខ្លាំងមែនទែនបន្ទាប់ពីមើលរួចបើនិយាយតោះទីនៅប្រទេសកម្ពុជាយើងមានទ្វីឆ្លងទៅកាន់រដ្ឋការដែរតោហើយបើសិនជាមានមែនតែអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចសូមខមមិនខាងក្រោមទាំងអស់គ្នាអរគុណជាប្រកាសទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា